អាសាលាខាងមុខហ្នឹងសាលាអីគេបាទសាលាសម្រាប់ប្រកាសសាលាណាត់សាលាណាត់ណាត់នេះបានដឹងថាគឺណាត់គ្នាទាំង3ប្រទេសហ្នឹងមកជុំគ្នាអូដោះស្រាយបញ្ហាព្រំដែនអញ្ចឹងណាដោះស្រាយវិបត្តិអីផ្សេងផ្សេងគឺអីផ្សេងផ្សេងយើងចរចាគ្នានៅនឹងសាលាហ្នឹងឯងពាក់ព័ន្ធទៅនឹងពាក្យថាមុំ3គឺចម្ដៅខាងនេះជាចម្ដៅដែលឡើងពីប្រទេសកម្ពុជាយើងប៉ុន្តែតាមការផ្ដល់ព័ត៌មានរបស់បងសមត្ថកិច្ចមានន័យថាទីនេះមិនមែនជាកន្លែងព្រំប្រទល់ទេយើងនៅប្រើទៅមុខប្រហែលជាខ្ទង់4 500ម៉ែត្រទៀតបានទៅដល់ព្រំប្រទល់ណាបាទកងកម្លាំងយើងដើរល្បាតអីនៅពេលថ្ងៃពេលអីយើងបានប៉ុន្តែកន្លែងនេះជាកន្លែងចាស់ទេដោយសារឥឡូវយើងឃើញថាទីតាំងកន្លែងចាស់ត្រូវបានបោះបង់ចោលហើយជម្រាបសួរបងប្អូនទាំងអស់គ្នាបាទស្វាគមន៍មកកាន់បេសកកម្មរុករក One New Mission យើងឥឡូវនេះយើងកំពុងតែនាំបងប្អូនទាំងអស់គ្នាទៅទស្សនានៅទីតាំងសាលាណាត់គឺសាលាជួបជុំគ្នាដោះស្រាយវិបត្តិព្រំដែនចំនួនផ្សេងផ្សេងចរចាគ្នាអញ្ចឹងគឺនៅព្រំប្រទល់នៃប្រទេសចំនួន3តែម្ដងបងប្អូនដែលគេហៅថាមុំ3ឬក៏តំបន់មុំ3អញ្ចឹងណាប៉ុន្តែយើងមិនមែនគ្រាន់តែមកដល់ត្រឹមតំបន់ទេគឺយើងទៅដល់ទីសាលាណាត់តែម្ដងបាទតើសាលាណាត់ហ្នឹងគឺមានលក្ខណៈសន្តានយ៉ាងណាខ្លះយើងទៅទស្សនាទាំងអស់គ្នាបាទតាមផ្លូវដែលយើងធ្វើដំណើរទៅនេះបងប្អូនយើងឃើញថាហេដ្ឋារចនាសម្ព័ន្ធជាពិសេសគឺផ្លូវថ្នល់ហ្នឹងគឺចាក់បេតុងហើយបាទចាក់បេតុងគឺពីនេះរហូតឡើងទៅដល់លើភ្នំតែម្ដងឯភ្នំនោះគឺភ្នំដងរែកបាទលាតសន្ធឹងពីភាគខាងកើតដែលជាប់ព្រំប្រទល់មានប្រទេសឡាវកម្ពុជានិងថៃហ្នឹងលាតសន្ធឹងទៅភាគខាងលិចគឺរាប់រយគីឡូឯណោះបងប្អូនបាទយើងមើលទៅឃើញលំលំខាងមុខនោះឯងបាទខាងឆ្វេងដៃហ្នឹងគឺជាភ្នំដងរែកហើយហើយយើងធ្វើដំណើរឡើងទៅលើភ្នំហ្នឹងគឺនឹងទៅដល់គេហៅថាតំបន់មុំ3ហ្នឹងដើម្បីឲ្យបងប្អូនបានទស្សនាទិដ្ឋភាពតំបន់ព្រំដែនមុំ3នេះតើមានលក្ខណៈសន្តានយ៉ាងណាខ្លះនៅក្នុងរដូវវស្សាបាទបើនិយាយពីទេសភាពវិញគឺថាពិតជាស្រស់ស្អាតតែបងប្អូនឲ្យពពកបាទលិចភ្នំបាត់ឲ្យពពកយើងធ្វើដំណើរឡើងភ្នំមកបងប្អូនបាទចោតគួរសមដែរហើយយើងមិនបានថតឲ្យបងប្អូនបានមើលទេយើងមកដល់លើភ្នំហើយកន្លែងនេះប៉ុន្តែមិនទាន់ទៅដល់កន្លែងតំបន់សាលាណាទេក៏យើងមកចែករំលែកនៅទីសក្ការៈបូជាមួយបាទមានដើមឈើធំធំហើយមាននៅចម្លាក់មេតបបាទមេតបឈ្មោះថាសុកច័ន្ទណាបងប្អូនបាទគឺគេដាប់ឆ្លាក់នៅទីតាំងកន្លែងនេះតែម្ដងដោយសារតែកន្លងមកយើងដឹងហើយថាតាំងពីសម័យមុនមកគឺមានការការពារថែរក្សាអធិបតេយ្យភាពបាទដែនដីខ្មែរយើងទឹកដីខ្មែរយើងគឺមានមេតបល្បីហើយគាត់បានលះបង់ច្រើនក្នុងការការពារដែនដីអធិបតេយ្យភាពខ្មែរយើងកន្លងមកតាំងពីរាប់ពាន់ឆ្នាំមកហើយបាទហើយរហូតមកដល់ថ្មីកន្លងទៅជាង10ឆ្នាំមុននោះបងប្អូនក៏បានដឹងដែរថាយើងក៏មានការផ្ទុះការប៉ះទង្គិចគ្នានៅព្រំដែនតំបន់ប្រាសាទព្រះវិហាររាជកម្ពុជានិងថៃដែរឥឡូវយើងបានមកដល់តំបន់ព្រំដែនយើងនឹងថតទិដ្ឋភាពផ្សេងៗនៅក្នុងពេលបច្ចុប្បន្ននេះចែករំលែកឲ្យបងប្អូនទាំងអស់គ្នាបានដឹងនៅទីនេះគឺមានដាក់នៅចម្លាក់អប្សរាបាទចម្លាក់ព្រះបាទជ័យវរ្ម័នទី7អីជាដើមឥឡូវយើងមើលទស្សនាទិដ្ឋភាពខ្លះៗជាវិឡាចលែនណាវិឡាចលែនបងប្អូននេះបាទហ្នឹងវិឡាចលែននេះអានេះខ្ពស់ជាងគេវិឡានេះដីចលែនហ្នឹងបងប្អូននេះឃើញទេនេះធ្វើសាងសង់បាន8ជាន់ហើយអេអាហ្នឹងនេះ42ជាន់បង42ជាន់នេះអាគារ42ជាន់របស់ចលែនណាបាទនេះខ្ពស់ហ่า
នេះបងប្អូនណាចលែនវាធ្វើវាដីសារតម្លៃនេះដីសើមហើយដីខ្សាច់ចឹងទៅវា VIP វាហើយវាកសាងមកនេះបងប្អូនឃើញទេបាទនេះអានេះទៅបានជាន់ទី5បានជាន់ទី5ហើយបើអានេះខ្ពស់ហ្នឹងឃើញទេបងប្អូនចលែនការធ្វើដំណើរឡើងមកដល់លើភ្នំនេះយើងក៏សម្រាកបន្តិចអញ្ចឹងហើយក៏បានជួបដល់បងប្រុសដែលជានាយទាហានមួយរូបនៅប្រចាំការនៅទីនេះបាទនេះយើងក៏ចំណេះសំណាសាកសួរព័ត៌មានខ្លះៗហើយយើងក៏បន្តដំណើរមកលើខ្នងភ្នំដងរែកនៅតំបន់មុំបីនេះមកដល់គឺបងប្អូនផ្លូវគេចាក់បេតុងហើយក៏មានផ្លូវចាប់ដើមស្ថាបនាបាទផ្លូវលំថ្មីថ្មីទៀតនៅក្នុងភូមិណែបាទទីតាំងព្រំដែនកន្លែងនេះគឺមានភូមិបងប្អូនបាទមានភូមិហើយអញ្ចឹងហើយយើងមកដល់ក៏មានទនុបពង្ហាទនុបអីនៅលើនឹងមួយដែរដូចបងប្អូនបានឃើញអញ្ចឹងនេះមានទនុបពង្ហាមានផ្លូវចាក់បេតុងហើយនៅក្នុងភូមិក៏ចាប់ដើមចាក់ខូកហមដែរបាទអញ្ចឹងហើយឥឡូវយើងនឹងនាំបងប្អូនដើរឡើងទៅកាន់កន្លែងសាលាណាត់បាទទិដ្ឋភាពព្រៃភ្នំស្អាតយ៉ាងណាខ្លះយើងទៅតាមដានទស្សនាទិដ្ឋភាពនេះទាំងអស់គ្នាបងប្អូនបាទជម្រាបសួរបងប្អូនទាំងអស់គ្នាជាទីគោរពរាប់អានឥឡូវនេះបេសកកម្មរុករកយើងបានធ្វើដំណើរមកដល់តំបន់មុំ3ជាតំបន់ព្រំដែនគេហៅថាតំបន់ត្រីកោនដែរប៉ុន្តែមិនមែនជាតំបន់ត្រីកោន CLV ទេនៅទីនេះគឺជាតំបន់ព្រំដែនកម្ពុជាថៃនិងឡាវអញ្ចឹងណាឥឡូវយើងមកលេងតំបន់មុំ3ទាំងអស់គ្នាបាទនៅទីនេះដីល្អបងប្អូនហើយខាងប្រជាជនក៏ដូចជាខាងទាហានការពារព្រំដែននៅតំបន់កន្លែងនេះគាត់រស់នៅទីនេះហើយគាត់អាស្រ័យផលដាំចេកដាំដំឡូងអញ្ចឹងអ្នកដំណាំល្អបងប្អូនអើយដីបាទដីនៅលើភ្នំតំបន់មុំ3នេះល្អអាបងប្អូនធ្លាប់ធ្វើស្រែចម្ការគាត់តែកលេចដឹងថាដីទីនេះល្អឥឡូវយើងដើរទៅខាងមុខទាំងអស់គ្នាដែលជាទីតាំងកន្លែងប៉ោះព្រំដែនធំតែប៉ោះមុំ3ណាបាទមានកម្ពុជាមានថៃមានឡាវហើយយើងមកឱកាសសធាតនៅពេលនេះគឺមេងងឹតអាប់អួរមានអាប់មានអីទៅសារតែតំបន់ភ្នំអញ្ចឹងខែវស្សាផងអាប់អួរប៉ុន្តែស្អាតណាស់បងប្អូនត្រជាក់ល្អមកដល់ទៅទីតាំងកន្លែងនេះឥឡូវយើងធ្វើដំណើរទៅមុខបងប្អូនគ្នាយើងត្រូវដើរប្រហែលជា500ម៉ែត្រទៅមុខទៀតអញ្ចឹងឲ្យបងប្អូនបានទស្សនាទិដ្ឋភាពនៅតំបន់ព្រំដែនមុំ3នេះបាទនេះយើងឡើងមកលើភ្នំយើងជិះឡានឡើងមកលើភ្នំហើយអញ្ចឹងមកដល់ទីនេះអស់មានផ្លូវជិះកាត់ហើយជាងមានដើរហើយបងប្អូននៅកំពូលភ្នំច្រើនទៀតព្រោះជួរភ្នំនេះជួរភ្នំដងរែកលាតសន្ធឹងពីលិចទៅកើតបដោយតាមព្រំដែនកម្ពុជាថៃតែកន្លែងនេះគឺមានកម្ពុជាថៃនិងឡាវហូដំណាំជេកដំណាំអីល្អបងប្អូននៅសាដីមានជីជាតិប្រភេទដីក្ហមលាយលបាយខ្សាច់ហ៎អញ្ចឹងហើយការរស់នៅទីនេះអាចរស់នៅបានប្រសើរឲ្យតែមានអគិសនីមានអីទៅហើយមានផ្លូវកម្មនីគមគ្រប់គ្រាន់ទៅបងប្អូនបាទយើងឃើញទេសភាពស្អាតណាត្រជាក់តែម្ដងមកដល់លើភ្នំខ្យល់អំភើយអំភើយគាត់ថាហៀងងឹតដោយសារតែមេឃអាប់វួរពេញតែពពកលើភ្នំលើអីអញ្ចឹងបងប្អូនអើយ
ស្អាតណាស់ចែកនៃទិដ្ឋភាពនៅតំបន់ព្រំដែននេះឲ្យបងប្អូនបានទស្សនាដីក្ហមល្អដីដីល្អណាស់ល្អមែនតើណាដីក្ហមហ្មងដីនេះយើងមកដល់ទៅនេះយើងមើលទៅខាងនោះឃើញទិដ្ឋភាពភ្នំស្អាតណាស់ដីគឺវាល្អសម្រាប់ដំណាំធំព្រោះចេកមិនអន់ទេចេកចេកដល់ល្អមែនតើបាទដំណាំទុរេនដាក់ត្រូវបងដីអាប់ពេញនឹងតែម្ដងអូសាតាមផ្លូវទៅយើងឡើងភ្នំតិចអញ្ចឹងអធិស្ឋានបងប្អូនសំឡេងយើងហត់ហើយយើងដើរកាត់តាមផ្លូវនេះទៅស្័យអាស័យនេះល្អល្អណាស់អាស័យគេនឹងស្អីទៅនងមាន់ទៅនងមាន់ហ្នឹងហើយអូមើលឆ្នាំងវាវិញវិញមិនពកច្រឡំពកមែនអាស័យពកទេមែននេះដល់ករីក៏ត្បូងដែរស្អីណាបងប្អូនយើងដើរឡើងទៅខាងលើទៀតទស្សនាទេសភាពព្រៃភ្នំមកព្រៃឈើតាមផ្លូវឡើងទៅលើជាមួយគ្នាព្រោះយើងមិនងាយបានមកទេហើយបងប្អូនអាចមកលេងបានផ្លូវឡើងមកស្រួលទេបងប្អូនមានផ្លូវបេតុងផ្លូវអីចឹងណាតែគ្រាន់តែមកដល់លើនេះអឺអត់ទាន់មានផ្លូវអីទេយើងគ្រាន់តែមានផ្លូវដើរឬសារតំបន់នេះផ្លូវប្រាសេត្រៀមសម្រាប់ចាក់បេតុងហើយថាមកគម្រោងត្រូវចាក់បេតុងឡើងផ្លូវហ្នឹងហ្នឹងហើយគេត្រៀមចាក់បេតុងប្រាសេចេញផ្លូវហើយឲ្យមានទីស្នាមផ្លូវទៅបានគេធ្វើហ៊ូហាត់ដល់បងប្អូនឡើងភ្នំជួរភ្នំដងរែកនេះអូព្រៃភ្នំត្រជាក់ល្អមើលទៅបបោកបែកអាប់ហ្មងនេះស្អាតស្អាតហ្នឹងភ្នំហ្មងកន្លែងនេះយើងមើលអត់ឃើញទលាយតែយើងដើរចូលព្រៃហើយអញ្ចឹងបងប្អូនមើលព្រៃមើលព្រៃប្រកាលតាវ៉ោសត្វតំបន់យុទ្ធសាស្ត្រការពារព្រំដែនមានផ្លូវមានអីចឹងទៅមានប្រជាពលរដ្ឋទៅយើងអាចការពារបានល្អអត់មានបលាទេដល់ស្អីនឹងអត់បលាទេមកស្នាំងរត់ណាស្អីល្អណាវ៉ាវមកស្នាំងមកស្នាំងកន្លះម៉ែត្រលើសហើយហ្នឹងលើសកន្លះម៉ែត្រចង់និយាយថាកន្លះចង់លើសកន្លះម៉ែត្រផងលើសវាកន្លះម៉ែត្រអាហ្នឹងឯងតែគេយកធ្វើឆ្អឹងធូបអូអាហ្នឹងមែនគេធ្វើឆ្អឹងធូបអូនេះមែនតែបងប្អូនកន្លះម៉ែត្រជាងមកស្នាំងវាមកកង់មកកង់វាអាហ្នឹងគេយកឆ្អឹងធុកត្រូវហើយព្រោះវាវែងមកបងប្អូនឡើងមកដល់ខាងលើនេះត្រជាក់ស្រួលណាស់ត្រជាក់មកបងប្អូនដូចសីតុណ្ហភាពនៅលើភ្នំដូចសារតំបន់ភ្នំផងអញ្ចឹងត្រជាក់ឥឡូវយើងដើរទៅមុខតិចទៀតតំបន់មុំបីបងហើយមុំបីហ្នឹងកម្ពុជាឡាវថៃឡាវថៃបាទCLT បាទ C នឹងកម្ពុជាទៅឡឹងឡាវ T នឹងថៃឡែនអូមើលបងជួបងតិចមកអាសាលាខាងមុខហ្នឹងសាលាអីគេបងសាលាសម្រាប់គេថាសាលាណាត់សាលាណាត់ណាត់នេះបានន័យថាគេណាត់គ្នាទាំង3ប្រទេសហ្នឹងមកជុំគ្នាអូដោះស្រាយបញ្ហាព្រំដែននេះអញ្ចឹងណាដោះស្រាយវិបត្តិអីផ្សេងផ្សេងគឺអីផ្សេងផ្សេងយើងចរចាគ្នានៅក្នុងសាលាហ្នឹងឯងអញ្ចឹងនៅគេច្រើនមកជុំប្រជុំគ្នាអីគឺជុំគ្នានៅក្នុងសាលាហ្នឹងជាខ្មែរយើងឡើងមកពីខ្មែរទៅហ្នឹងហើយលាវមកខាងលាវមកថៃមកខាងថៃមកអញ្ចឹងគេមកជុំគ្នាចរចាគ្នាចរចាគ្នាពីបញ្ហាព្រំដែននេះទៅសន្តិសុខតាមព្រំដែននឹងមានបញ្ហាអីផ្សេងៗហ្នឹងណាបាទអូឡើងមកចរចាបាទអរគុណបងបងប្អូនអើយនេះយើងបានមកដល់គេហៅសាលាណាត់ណាបាទសាលានេះគឺ3ប្រទេសទាំង3បងប្អូនយើងថតចែកម្លេចឲ្យបងប្អូនទាំងគ្នាបានដឹងហើយនៅលើភ្នំគឺព្រៃ
េគាត់ព្រោះត្រាយសាលាកន្លែងនេះគឺទៅកាន់សាលាណាត់មើលប្រទេសទាំង3ទៅជុំគ្នាទៅចែកគ្នាចរចាគ្នាដោះស្រាយគ្នារឿងព្រំដែនអីអញ្ចឹងគឺគេមកសាលានេះនេះបងប្អូនយើងទៅមើលសាលាណាត់ទាំងអស់គ្នាវ៉ាវស្អាតណាស់បងប្អូនអើយនេះម្យ៉ាងណែតាកន្លែងនេះនេះបងប្អូនទេសនាទិដ្ឋភាពសាលា3មុំហ្មងបងប្អូននៃពាក្យថាមុំ3គឺបងប្អូនអាចយល់ហើយពាក្យព័ន្ធទៅនឹងពាក្យថាមុំ3គឺចម្ដៅខាងនេះជាចម្ដៅដែលឡើងពីប្រទេសកម្ពុជាយើងប៉ុន្តែតាមការផ្ដល់ព័ត៌មានរបស់បងសមត្ថកិច្ចមានន័យថាទីនេះមិនមែនជាកន្លែងព្រំប្រទល់ទេយើងនៅប្រើទៅមុខប្រហែលជាខ្ទង់4 500ម៉ែត្រទៀតបានទៅដល់ព្រំប្រទល់ណាបាទកងកម្លាំងយើងដើរល្បាតអីនៅពេលថ្ងៃពេលអីយើងបានប៉ុន្តែកន្លែងនេះជាកន្លែងចាស់ទេដោយសារឥឡូវយើងឃើញថាទីតាំងកន្លែងចាស់ត្រូវបានបោះបង់ចោលហើយមិនមែនជាទីជួបគ្នាទៀតទេឥឡូវយើងមកកន្លែងលាវអូអញ្ចឹងជាដើរមកខាងម្នាក់បងណាមានន័យថាមកដល់កន្លែងនេះគឺជាទីប្រសពមួយណាបាទតែឥឡូវឈប់ប្រើជាទីប្រសពហើយកន្លែងនេះអញ្ចឹងតាកន្លែងនេះគឺជាដើរឡើងនេះទីខាងនេះខាងនេះជាផ្លូវរបស់ប្រទេសឡាវទេឡាវបាទដីរបស់ប្រទេសឡាវប៉ុន្តែគាត់ថាយើងមិនដឹងថាតើព្រំប្រទល់របស់ឡាវចាប់ពីនេះទៅឬក៏នៅឆ្ងាយទេប៉ុន្តែគាត់ថាគោលដៅខាងនេះគឺរបស់ឡាវហើយអូហ្នឹងហើយអញ្ចឹងគេឡាវមកតាមហ្នឹងបាទទីកន្លែងនេះគឺគេបញ្ឈប់ការជួបគ្នាហើយពីមុនគេអាចយកទីកន្លែងនេះទីណាត់ជួបគ្នាអញ្ចឹងណាបាទហើយសាលាណាត់ណាណាត់ឥឡូវឈប់ហើយឈប់ហើយឈប់ហើយបានទីកន្លែងនេះមិនមានការថែរក្សាទេប៉ុន្តែទុកនៅស្លាកស្នាមដើមអញ្ចឹងណាបាទឥឡូវយើងមកកន្លែងនេះវិញទៀតទៅកន្លែងនេះមួយទៀតបងប្អូនឥឡូវយើងមកមុំទី2ណាបាទឥឡូវនេះមុំទី3នេះមុំទី3មុំទី3នេះគឺជាមុំរបស់ប្រទេសថៃចដើរឡើងណារបស់ថៃហើយផ្លូវដែលយើងទៅនេះផ្លូវទៅរកព្រំដែនមានន័យថាព្រំដែនយើងនៅ500ម៉ែត្រទៅមុខទៀតមិនមែនជាទីតាំងកន្លែងនេះជាទីតាំងព្រំដែនទេអញ្ចឹងណាបងប្អូនណាប៉ុន្តែគាត់ថាពីដើមឡើយគេយកច្រកកន្លែងនេះជាកន្លែងច្រកជួបចរចាគ្នាទីហោពាក់ព័ន្ធទៅមានបញ្ហាវិវាទព្រំដែនឬក៏វិវាទសង្គ្រាមអីកើតឡើងពាក់ព័ន្ធនឹងការឈ្លានពានអីបើគេធ្វើការចរចាគេយកទីកន្លែងនេះជាទីជួបគ្នាតែឥឡូវទីកន្លែងនេះត្រូវបានបោះបង់ហើយតែយើងតែងតែនិយាយថាមុំ3មុំ3យើងឆ្ងល់ហេតុអីបានមុំ3មានតែកន្លែងនេះជាទីប្រសពនៃព្រំដែនរវាងប្រទេសទាំង3កម្ពុជាឡាវជាមួយនឹងថៃបាទអញ្ចឹងមានពេលខ្លះដូចបងសមត្ថកិច្ចក៏ថាផ្លូវនេះផ្លូវដែលយើងឡើងទៅរកព្រំដែនរបស់សល់ប្រហែលជា4 500ម៉ែត្រទៀតបានដល់ព្រំដែនអានេះបើគិតទៅជាតំបន់សអញ្ចឹងណាប្រហែលជា1គីឡូឬកន្លះគីឡូជាតំបន់ដែលគេហាមឃាត់ក្នុងការជួសជុលធ្វើឬក៏ហេដ្ឋារចនាសម្ព័ន្ធអញ្ចឹងណាតាមព្រំដែនគឺអញ្ចឹងអញ្ចឹងផ្លូវនេះគឺធ្លាប់មានជនជាតិថៃគាត់បើកឡានមកលេងដែរពីមុនណាប៉ុន្តែឥឡូវព្រំដែនរបស់យើងមិនមែននៅកន្លែងហ្នឹងទេឥឡូវឲ្យមនុស្សសូតិចមើលឥឡូវទីតាំងកន្លែងនេះធ្វើជារចនាប័ទ្មមាន3ជ្រុងបាទ3ជ្រុងរចនាប័ទ្មហើយតាមពិតបើសិនជាមានការអភិវឌ្ឍតំបន់កន្លែងនេះខ្ញុំជឿថាមានសក្តានុពលផ្នែកទេសចរខ្លាំងណាស់ទី1ជាតំបន់ព្រៃភ្នំទី2ច្រកព្រំប្រទល់គឺវាកបាត់ជាប់គ្នាដូចជាត្រីកោណដែរ3ជ្រុងអញ្ចឹងណាហើយផ្លូវឡើងយើងពីខាងក្រោមមកចាក់បេតុងស្អាតហើយរហូតមកដល់ភូមិតែម្ដងហើយក្នុងភូមិនេះក៏កំពុងតែអភិវឌ្ឍផ្លូវធំធំកបាត់ព្រំដែនដូច្នេះវាសម្រួលដល់ការធ្វើដំណើររបស់ប្រជាពលរដ្ឋឡើងមកធ្វើម៉េចឲ្យបានយល់ដឹងអំពីបញ្ហាព្រំដែនដើម្បីកុំឲ្យលឺនិយាយតគ្នាហើយមានវិវាទមានអរិភាពជាមួយខ្មែរគ្នាឯងចាំបាច់ក្រុមការងាររបស់យើងធ្វើដំណើរដល់ទីកន្លែងនេះគឺចង់ថតដើម្បីឲ្យបងប្អូនបានឃើញអំពីទីតាំងផ្ទាល់តែម្ដងហើយចំពោះបញ្ហាព្រំដែនយើងមិនមានទេសប្ដាហ៍ថ្ងៃនេះគឺស្ងាត់ហើយលែងមានបញ្ហាអីកើតឡើងហើយសុខសន្តិភាពទាំងអស់គ្នាហើយខាងគេក៏មិនបង្កខាងយើងក៏មិនបង្កមានន័យថាយើងរស់នៅស្ងប់សុខទាំងអស់គ្នាប៉ុន្តែទន្ទឹមពេលដែលយើងរស់នៅស្ងប់សុខហើយបើសិនតែមានការអភិវឌ្ឍតំបន់ទីកន្លែងនេះ
ប្រជាជនក៏មានហូបចុកគ្រប់គ្រាន់មានកន្លែងលក់ដូរឬក៏ជាតំបន់ទេសចរគឺល្អបំផុតមានការអភិវឌ្ឍអូខេមនុនសូទីតាំងនេះចាស់ហើយដល់ត្រូវបានគេឈប់ប្រើប្រាស់ជាទីកន្លែងណាត់ជួបហើយណាហ្នឹងហើយប៉ុន្តែគាត់នៅចង់បញ្ជាក់ថាមុំបីជ្រុងទាំង3នេះសម្រាប់ឡើងមកលើមានហ្នឹងហើយបងប្អូនគឺយើងមានជ្រុង3ទាំង3តែម្ដងបងប្អូនឃើញនេះកណ្ដាលនេះជាប្រឡាក់សម្រាប់ពិកលអូបាទចឹងមុំ3នេះមុំខាងកម្ពុជាយើងហើយខាងឆ្វេងនេះកម្ពុជាគឺឡាវឡាវហើយខាងនេះថៃបាទមុំ3មែនកណ្ដាលនេះมันមានប្រឡាំងទេមានន័យថាភាគីទាំង3ហ្នឹងក្នុងការចរចាខ្ញុំនិយាយពីពាក្យចរចាបាទមានន័យថាគេត្រៀមរៀងខ្លួនខាងនោះក៏ឡើងមកខាងនេះក៏ឡើងមកខាងនេះឡើងមកគឺឡើងមកដល់ជួបគ្នានៅកណ្ដាលនេះបាទចាប់ដៃគ្នាចរចាហើយក៏ធ្វើការចរចាទៅគឺអត់មានឲ្យភាគីមកជាហៀងណាផ្អៀងទៅហៀងណាទេបាទគឺនៅកណ្ដាលហ្នឹងតែម្ដងហើយមានកងកម្លាំងការពាររៀងខ្លួននេះបើរបៀបចរចាក្នុងការបញ្ចប់សង្គ្រាមបាទមិនមែនមកដល់ទម្លាក់អាវុធចុះហើយធ្វើការចរចាណាភាគីទាំងសងខាងនោះមានកូនចៅមកជាមួយនឹងគឺមកមានអាវុធកាន់រៀងខ្លួនប៉ុន្តែនៅក្នុងទឹកដីរបស់ខ្លួនរៀងខ្លួនបាទនិយាយអញ្ចឹងណាហើយកដាលនេះមេអ្នកចរចាជាអ្នកចរចាទៅនិយាយគ្នាពាក់ព័ន្ធនឹងរឿងសម្របសម្រួលមិនឲ្យមានសង្គ្រាមឯកើតឡើងទៅឬក៏ដាក់តុកអង្គុយជំនុំគ្នាទៅកូនចៅការពាររៀងខ្លួនឡាវខាងឡាវថៃខាងថៃខ្មែរខាងខ្មែរបើមានវិវាទខ្មែរឡាវខ្មែរនឹងឡាវចរចាគ្នាសៀមបាច់មកឯងបាទហើយបើមានវិវាទថៃជាមួយនឹងកម្ពុជាឡាវក៏មិនបាច់មកដែរអញ្ចឹងណាបាទបាទបងប្អូនមានប៉ុណ្្នឹងឯងខ្ញុំបាទអរគុណបងប្អូនយើងបង្ហាញទស្សនភាពនៅកន្លែងនេះកន្លែងនេះបើយើងបានមកទស្សនាបានមកលេងឲ្យល្អប្រៃភ្នំផ្លូវចូលមកស្អាតមែនទែនហើយអញ្ចឹងបើអភិវឌ្ឍកាន់តែខ្លាំងជាងហ្នឹងទៀតហិតតែល្អសម្រាប់ទេសចរសក្តានុពលផ្សេងផ្សេងបងប្អូនបាទហើយដីវាល្អដីក៏ល្អអីក៏ល្អហើយយើងមកលេងកំសាន្តមកទស្សនាមកទីតាំងតំបន់មុំ3បាទនៅក្នុងខេត្តព្រះវិហារបងប្អូនស្អាតណាស់ព្រៃភ្នំត្រជាក់ល្អអាកាសធាតុជាពិសេសខែវស្សាត្រជាក់ល្អផ្លូវយើងអាចធ្វើដំណើរឡើងមកលើហើយមកលើហ្នឹងមានភូមិនៅលើហ្នឹងមួយអាភូមិដែលជួមរកតនៅលើហ្នឹងបងប្អូនបាទនេះបង្ហាញឲ្យបងប្អូនឃើញទស្សនភាពនៅតំបន់មុំ3ហេតុអីបានហៅមុំ3ឥឡូវយើងបានមកស្រាយចម្ងល់បងប្អូនបានឃើញបានទស្សនាហើយបាទបងប្អូនទាំងអស់គ្នាតកតងទៅនឹងរឿងរ៉ាវពាក់ព័ន្ធទៅនឹងសាលាណាត់ក៏ដូចជាទស្សនភាពទូទៅនេះយើងបានបង្ហាញជូនបងប្អូនទស្សនារួចហើយបាទហើយសាលាណាត់នេះបច្ចុប្បន្នគឺมันបានប្រើប្រាស់បន្តទៅទៀតទេបាទតែគឺដូរទៅកន្លែងថ្មីហើយអញ្ចឹងណាបាទយើងបង្ហាញទស្សនភាពសាលាណាត់ខាងលើនេះត្រឹមតែប៉ុណ្ណេះទេយើងធ្វើដំណើរចុះទៅខាងក្រោមវិញហើយយើងនឹងបង្ហាញនៅទស្សនភាពទូទៅខ្លះៗតាមផ្លូវចុះទៅវិញផងដែរដោយសារតែនៅទីនេះគឺជាទីតាំងស្ថិតនៅលើភូមិសាស្ត្រនៅលើខ្នងភ្នំដងរែកតែម្ដងបាទខ្នងភ្នំដងរែកហ្នឹងគឺវែងណាបងប្អូនបើលាតសន្ធឹងពីតំបន់មុំ3នេះសណ្ដោកទៅភាគខាងលិចគឺជាគេហៅថាព្រំដែនធម្មជាតិរវាងកម្ពុជានិងថៃបងប្អូនបាទគឺមានជួរភ្នំដងរែកនេះជាខណ្ឌសីមាតែម្ដងចំណែកឯដីវិញគឺថាជីជាតិល្អណាស់បងប្អូននៅទីតាំងកន្លែងនេះយើងមកឃើញថាដំណាំផ្សេងផ្សេងដែរប្រជាពលរដ្ឋដែរពួកគាត់រស់នៅក្នុងភូមិនៃជួរមរកតហ្នឹងគឺគាត់ដាំដុះអញ្ចឹងដំណាំល្អមិនថាដំឡូងជេកពោតស្តែកអីផ្សេងផ្សេងទេល្អមែនទែនហើយនៅខាងក្រោមបាញ់មិញនេះដែលយើងចុះមកវិញហើយនេះយើងឃើញថានៅទីនេះក៏មានទំនប់ពង្រាដែរអញ្ចឹង
ប្រជាពលរដ្ឋដែលគាត់ត្រូវការប្រើប្រាស់ទឹកអីគឺគាត់អាចមានទឹកនេះដើម្បីស្រោចដំណាំណាបាទស្រោចដំណាំអញ្ចឹងគឺជាការល្អមែនទែនហើយមានទំនុកមានអីទៅមានការអភិវឌ្ឍកាន់តែប្រសើរឡើងមិនត្រឹមតែយើងអាចការពារនៅព្រំដែនយើងបានល្អទេគឺតេតាញនឹងភ្នៀវទេសចរទៀតបងប្អូនបាទឥឡូវនេះយើងធ្វើដំណើរត្រឡប់ទៅវិញហើយគឺយើងធ្វើដំណើរចុះទៅក្រៅវិញបាទបើយើងនិយាយពីស្ថានភាពផ្លូវវិញគឺថាបាត់បែនពុតពេនមកស្អាតមួយយ៉ាងដែរបងប្អូនបាទមានកន្លែងខ្លះចោតមានកន្លែងខ្លះក៏រៀបស្មើអញ្ចឹងទៅហើយផ្លូវក៏ចាក់បេតុងហើយដូចបងប្អូនបានឃើញអញ្ចឹងបាទចាក់បេតុងឡើងមកអញ្ចឹងការធ្វើដំណើរឡើងមកមិនជាការលំបាកអីទេបងប្អូនគាត់ថាឡើងភ្នំអញ្ចឹងមានកន្លែងណាក៏មានចំណោទតែយើងនៅតែអាចធ្វើដំណើរបាទជិះឡានម៉ូតូអីឡើងមកដល់លើហ្នឹងគឺបានធម្មតាទេអញ្ចឹងហើយបងប្អូនដែលធ្វើដំណើរមកខាងខេត្តព្រះវិហារឬក៏ហួសមកដល់ស្រុកជុំខ្សានមកដល់ជិតព្រំដែនហ្នឹងហួសមកបន្តិចមកបាទមកខាងកើតនេះមកមកដល់ទីតាំងតំបន់មុំបីនេះហើយគឺអាចមកបាទឡើងមកលេងអញ្ចឹងមកបាទមកមើលពីទិដ្ឋភាពព្រៃភ្នំមកលេងសាលាណាត់មកអីអញ្ចឹងដើរមកយើងស្គាល់ទាំងទីតាំងនេះយើងបានទស្សនាទាំងទិដ្ឋភាពដែលទេសភាពព្រៃឈើព្រៃភ្នំនៅទីនេះផងដែរបាទយើងស្គាល់ទៅគឺកាន់តែល្អបាទផ្សព្វផ្សាយពីទីតាំងតំបន់ព្រំដែនហើយបងប្អូនបានឃើញអញ្ចឹងបើនិយាយពីទេសភាពគឺថាបាទស្អាតមែនទែនជាពិសេសគឺខែវស្សានឹងតែម្ដងដោយសារតែតំបន់នេះជាតំបន់ព្រៃភ្នំបងប្អូនមកកលេកទៅគឺត្រជាក់ភ្នែកតែម្ដងបាទពពកវិញគឺនៅពាក់ពាក់កណ្ដាលភ្នំតែម្ដងបាទហើយផ្លូវធ្វើដំណើរមកអត់ពិបាកទេបងប្អូនជិះឡានជិះអីមកគឺស្រួលតែម្ដងហើយក្រៅពីនេះកាលណាតំបន់ទីនេះបើអភិវឌ្ឍឲ្យកាន់តែប្រសើរជាងនេះថែមទៀតគឺពិតជាល្អដោយសារតែស្រុកខ្ញុំខ្សាននេះគឺជាទីតាំងដែលមានបុរាណស្ថានជាពិសេសគឺប្រាសាទបុរាណហ្នឹងគឺច្រើនផងដែរហើយបេសកកម្មរុករកយើងបានបង្ហាញប្រាសាទបុរាណជាច្រើនហើយហើយវីដេអូបន្តបន្តផ្សេងផ្សេងទៀតយើងនឹងមានប្រាសាទបុរាណខ្លះខ្លះទៀតនឹងបង្ហាញបងប្អូននៅក្នុងស្រុកជុំសានខេត្តព្រះវិហារនេះសម្រាប់បងប្អូនបានទស្សនាផងដែរបាទបងប្អូនឥឡូវយើងបានចុះមកដល់ក្រៅវិញហើយយើងបង្ហាញពីទិដ្ឋភាពទូទៅនៃតំបន់មុំបីជាតំបន់ព្រំប្រទល់រវាងប្រទេស3គឺកម្ពុជាឡាវនិងថៃត្រឹមតែប៉ុណ្ណេះទេដូច្នេះសូមជូនពរបងប្អូនទាំងគ្នាមានសុខភាពល្អបាទយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតសូមជម្រាបសួរបងប្អូនខ្ញុំសូមណែនាំសិភៅចក្រភពកម្ពុជាទេសពីលេខ1ដល់0ដែលនិយាយអំពីរបាក់សัตว์ខ្មែរនិងព្រឹត្តិការណ៍សំខាន់សំខាន់នៅក្នុងប្រវត្តិសាស្ត្រដូច្នេះបងប្អូនអាចសិក្សាស្វែងយល់បន្ថែមនៅក្នុងសិភៅនេះបានចំណែកសិភៅទី2គឺមានចំណងជើងថាការចាប់ផ្ដើមនិងទីបញ្ចប់របស់ជនកុម្មុយនីស្តខ្មែរបងប្អូនអាចស្វែងយល់បន្ថែមអំពីការកកើតឡើងនៃជនកុម្មុយនីស្តសោកនាដកម្មនិងការកាន់អំណាចរបស់ជនកុម្មុយនីស្តតាមរយៈសិភៅមួយនេះបានហើយបងប្អូនក៏អាចទៅតំណងជីវសិភៅតាមរយៈលេខទូរស័ព្ទដែលមាននៅលើវីដេអូនេះស្រាប់